អូខេសួស្តីអ្នកនរគ្នាថ្ងៃនេះខ្ញុំមកប្រាប់ពី technique នៅក្នុងការឆែកទូរស័ព្ទ iPhone បន្តិចនៅពេលដែលយើងទៅទិញទូរស័ព្ទ iPhone បន្តិចពីហាងឬមួយក៏ពីអ្នកលក់អីផ្សេងអ្នកនរគ្នាដើម្បីជៀសវាងបញ្ហានៅពេលដែលយើងយកមកទៅជាប់iCloud ឬមួយក៏ជាប់Apple ID ផ្សេងអ្នកនរគ្នាហ្នឹងហើយដើម្បីកុំឲ្យមានបញ្ហានៅពេលក្រោយអីចឹងអ្នកនរគ្នាហ្នឹងហើយអូខេអ្នកនរគ្នាខ្ញុំនឹងលម្អិតនៅក្នុងវីដេអូមួយនេះអ្នកនរគ្នាកុំភ្លេចទស្សនាវីដេអូនេះដល់ចប់អ្នកនរគ្នាអូខេជាដំបូងអ្នកនរគ្នាចូលក្នុង setting មកហើយអ្នកគ្នាអូសពាក្យ general តមើល about តមកអ្នកគ្នា select លើពាក្យ serial number នេះអ្នកគ្នាហើយចុច copy មកអ្នកគ្នាអូខេបន្ទាប់ពីយើង copy បានហើយយើងចូលក្នុង Safari អ្នកគ្នាបន្ទាប់មកអ្នកគ្នា search ពី unlocker អ្នកគ្នាបន្ទាប់ពីចេញអញ្ចឹងហើយអ្នកគ្នា scroll ចុះមកក្រោមហើយអ្នកគ្នាចុចសកត់នៅនេះជាប់អ្នកគ្នាបន្ទាប់មកអ្នកគ្នាចុច pass ហ្នឹងហើយបន្ទាប់មកអ្នកគ្នាចុចឆែកមកអូខេឥឡូវចាញ់ហើយអ្នកគ្នាឥឡូវអ្នកគ្នា scroll ចុះមកក្រោមមកនេះ scroll មកអ្នកគ្នាមើលកន្លែងពី on នេះបើសិនជា on អញ្ចឹងបានន័យថាទូរស័ព្ទហ្នឹងជាប់ iCloud ហ្នឹងអ្នកគ្នាជាប់ iCloud អញ្ចឹងអ្នកគ្នាបើទិញអ្នកគ្នាមិនបាច់ទិញទេហ្នឹងហើយអូខេតែអានេះដោយសារតែទូរស័ព្ទខ្ញុំដាក់ជាមួយនឹង iCloud អ្នកគ្នាអូខេបន្តមកទៀតយើងចូលក្នុង setting ទៅដែរអ្នកគ្នាចូលក្នុង setting ទៅដែរបងប្អូនមួយចំនួនធំភាគច្រើនក៏ទៅទិញទូរស័ព្ទក៏ឆែកមើលទៅកន្លែង profile ID អញ្ចឹងអ្នកគ្នាតាមពិតទៅនឹងយើងអាចឆែកដឹង 100% ទេថាទូរស័ព្ទនឹងជាប់ iCloud ឬមួយក៏ Apple ID អត់អ្នកគ្នាជួនកាលទៅទូរស័ព្ទគេយកទៅរាយបុកផ្ដាច់អីចឹងអាហ្នឹងទោះបីជាប់ Apple ID ឬមួយក៏ iCloud ក៏យើងមើលទៅនឹងអត់ដឹងដែរអ្នកគ្នាអញ្ចឹងយើងត្រូវការចូលទៅក្នុង website ដែលខ្ញុំបង្ហាញមិញដើម្បីឆែកមើលថាទូរស័ព្ទនឹងមានជាប់ iCloud ឬមួយក៏ជាប់ Apple ID អីផ្សេងអ្នកគ្នាអញ្ចឹងយើងអាចចូលទៅឆែកក្នុង website នេះដែលខ្ញុំបង្ហាញមិញបានអ្នកគ្នាអូខេបន្តមកទៀតយើងចូលមកឆែកមើលថាទូរស័ព្ទហ្នឹងធ្លាប់មានប្រវត្តិដូរអេក្រង់អត់ឬមួយក៏មានដូរថ្មអីអត់ណាអ្នកគ្នាហ្នឹងហើយយើងអាចឆែកមើលកន្លែងមិញបានហើយសម្រាប់ទូរស័ព្ទនេះស្នំស៊ីនអត់មានធ្លាប់ផ្លាស់ប្ដូរអីទេអ្នកគ្នាលោតតែសវិសថ្មមកគ្រាប់ទេហ្នឹងហើយអញ្ចឹងសម្រាប់ការលោតសវិសថ្មនេះវាដោយសារតែទូរស័ព្ទខ្ញុំធ្លាក់ក្រោម80%អ្នកគ្នាអញ្ចឹងវាលោតតែសវិសថ្មហ្នឹងហើយមួយទៀតអ្នកគ្នាចូលទៅកន្លែងបិទបើកពលឺអ្នកគ្នាហើយអ្នកគ្នាមើលនេះកន្លែង True Tone ហ្នឹងបើសិនមាន True Tone ហ្នឹងមានន័យថាទូរស័ព្ទយើងហ្នឹងប្រភេទសំណុំស៊ីនអេក្រង់ស៊ីនណាអ្នកគ្នាតែបើសិនមានតែ2ហ្នឹងអាហ្នឹងបញ្ជាក់ថាទូរស័ព្ទធ្លាប់ផ្លាស់ប្ដូរអេក្រង់ហើយអ្នកគ្នា